សួស្តីបងប្អូនដែលស្រឡាញ់គេដូនតាបាទថ្ងៃនេះខ្ញុំនឹងកាយម្នាក់ទៀតកាយហេងបាទគាត់មានเพจគាត់កាយហេងបាទយើងមកសិក្សាស្វែងយល់គេដូនតាយើងមួយបាទដែលនៅភូមិនៅតំបន់នេះគាត់ឲ្យឈ្មោះថាឈ្មោះអីអ៊ំប្រាសាទរែក្លូប្រាសាទស្រែស្លូបណាប្រាសាទស្រែស្លូបបាទពាក្យស្រែស្លូបនេះបាទគឺធ្វើបាទហូបទៅធ្វើវាហេតុដែរជ្រុំស្បែកពោតអូពួកកងស្លូបនេះគេហៅគេអីចឹងទៅហ្នឹងទៅគេហៅឈ្មោះប្រាសាទហ្នឹងស្រែស្លូបអូចុះទេបាទហើយប្រាសាទនេះក៏មិនទាន់មានកាប់កាយដែរណាអ៊ំណាទេបាទនៅទេនៅខ្លះបាទមិនទាន់កាប់កាយអីហើយយើងក៏មិនទាន់ដឹងថាប្រាសាទនេះបាទនៅសេសកលប៉ុណ្ណាទេបាទដូច្នេះយើងមានទៅទស្សនាទាំងអស់គ្នាបាទអ៊ំអ្នកភូមិនេះអ៊ំមួយអ៊ំសឿនប៉ែលោកសឿនប៉ែបាទគាត់នឹងស្ការផ្លូវយើងហើយនឹងយើងទម្លុះចូលទៅមើលប្រាសាទនៅខាងក្រុងតើមានអ្វីគួរឲ្យនៅសេសកលខ្លះបាទសូមជើញត្រូវត្រង់កន្លែងនេះបាទកន្លែងណាចេះចោះបាទអូឡើងទៅនេះមួយណាបាទអត់ទោះត្រេកណាមើលវាតិចៗអត់បាទវាតិចៗចំទៅបាទតបងណាបាទតងខ្លាចតបងហ៎បងទៅឋានតាបានគួរអានេះស្ទាក់ថ្មណាបងថ្មបាទថ្មផ្សារតែអត់ត្រូវគឺអំឡាច់រកអនេះគួរអានេះគ្រឹះតបងបាទមួយគ្រឹះស្វាតពីក្រៅប្រាសាទនៅក្នុងបាទទេល្មមបានហើយបងត្រុសល្មមបាទល្មមក៏ត្រុសយើងត្រុសឡើងចូលទៅហ្មងណាបងវេកទៅបងបាទកុំឲ្យប៉ះថ្មណាបងបាទហើយកុំឲ្យគេថាខ្ញុំនឹងមកបំផ្លាញអញ្ចឹងណាបាទត្រូវមើលវ៉ាครับตอนนี้จ่ายครับไปตามกระปุกก่อนครับเป็นต้นก่อนเวลาที่จะเป็นคลิปของกระปุกใจเฮงก็เวลาการกดช่วยไลค์กดแชร์กระปุกใจเฮงเลยนะครับแล้วก็มาทุกท่านถ้าเพิ่มเติมอะไรในส่วนเรียกอย่าลืมเอากระปุกใจเห็นนะครับมีตัวนี้คือหมู่855 បងទៅបងทั้งก็เป็นลังแผ่นนะครับมีเห็นใส่ครับลายคืนเลยครับបាទយើងបានមកដល់ប្រាសាទហើយដែលអ្នកភូមិហៅថាប្រាសាទស្រែស្លូបយើងបានចូលទៅប្រាសាទនេះពីទិសខាងលិចយោងទៅតាមសំណង់ឥដ្ឋនិងសសរពេជ្រនៅឈរនៅឡើយប្រាសាទស្រែស្លូបនេះបានកសាងនៅរវាងសតវត្សទី10នៃគ្រិស្តសករាជជាប្រាសាទសាសនាហិណ្ឌូមួយក្នុងចំណោមប្រាសាទសាសនាហិណ្ឌូជាច្រើនទៀតដែលដូនតាយើងលោកបានកសាងឡើងហើយបានបន្សល់ទុកនៅបាទសូមទស្សនាបន្តទៀតតើមានអ្វីបន្សល់ទុកនៅខ្លះនៅក្នុងទីទួលប្រាសាទនេះបាទ ค
ប្រាសាទស្រែស្លូបបានកសាងពីឥដ្ឋដុតស្អិនមានប្រាង្គតែមួយប្រអប់ទ្វារធ្វើពីថ្មភក់ហើយចំហមុខទៅទិសខាងកើតនៅមានបណ្ណាល័យមួយទៀតនៅទិសខាងកើតឈៀងខាងត្បូងតែព្រៃក្រាស់ពេកយើងពិបាកនឹងទៅដល់ បាទប្រាសាទស្រែស្លូបនេះស្ថិតនៅភូមិគោលថ្មីឃុំពពេលស្រុកសូត្រនិគមខេត្តសៀមរាបដែលមានចម្ងាយប្រហែលជា50ទៅ60គីឡូម៉ែត្រពីប្រាសាទអង្គរវត្តយើងទៅភាគខាងជើងឈៀងខាងកើតផ្លូវចូលទៅទស្សនាប្រាសាទនេះបានតែរដូវប្រាំងទេនៅខែវិសាពិបាកចូលបន្តិចពីព្រោះនៅជុំវិញប្រាសាទនេះពលរដ្ឋយើងបានធ្វើស្រែអស់ទៅហើយនឹងមានទឹកព័ទ្ធជុំវិញនៅទីទួលប្រាសាទនេះផងដែរបាទសូមថ្លែងអំណរអគុណបាទដល់បងប្អូនយើងទាំងអស់ដែលបានតាមដានទស្សនានៅវីដេអូនេះនិងប្រាសាទបុរាណយើងដែលបានបន្សល់ទុកនៅបាទសូមជម្រាបលាបាទជួបគ្នានៅវីដេអូបន្តទៀតបាទបាយបាយ